បាទជំរាបសួរសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំលីណាបាទថ្ងៃនេះដែរមនុស្សស្មោះលីណាបាទមកធ្វើវីដេអូបង្ហាញពីកន្លែង mart ដែលអ្នកគ្នាចង់ទិញអីវ៉ាន់ឬក៏សម្ភារៈផ្សេងផ្សេងអញ្ចឹងណាអ្នកគ្នាដែលយើងអត់ស្គាល់ទីតាំងកន្លែង mart ធំវាមានកន្លែងលក់ទូរស័ព្ទលក់គ្រឿង repair លក់ប្រអប់ភ្លើងឬក៏កាំបិតដងកើដងអីនៅខាងហ្នឹងអញ្ចឹងជាដំបូងដើម្បីអ្នកគ្នាស្គាល់ទីតាំងរបស់វាអ្នកគ្នាចូលសាច់ដុំ N មកយើងចូលទូរស័ព្ទរបស់យើង OK នេះចូលពាក្យ GPS នេះអ្នកគ្នាយកនេះទី4 mart location នេះអ្នកគេ select លើវាមួយមកយ៉ា select វានឹងលោតនេះសញ្ញាក្រហមលើ map ឲ្យយើងឃើញ OK នេះនេះសញ្ញាក្រហមលើ map ហ្នឹងអញ្ចឹងទីតាំងនេះគឺជាទីតាំង mart របស់យើងដែលយើងត្រូវមកទិញអីវ៉ាន់នេះវាដាក់ mart World Mart នេះយើងចូលទៅក្នុងទៅនៅខាងក្នុងវាមានលក់អីវ៉ាន់ផ្សេងផ្សេងនៅក្នុងហ្នឹងហើយអញ្ចឹងយើងចូលមកដល់នេះកន្លែងនេះកន្លែងលក់ទូរស័ព្ទមានលក់ទូរស័ព្ទទៅធួមក OK នេះនេះគេមានលក់ទូរស័ព្ទមានលក់រ៉ាឌីអូបាសលក់ម៉ាស៊ីនគិតលេខឯងមានម៉ាស៊ីនគិតលេខទៀតហើយកន្លែងនេះអឺយើងលក់ធួកន្លែងធួអញ្ចឹងកន្លែងធួនេះមានលក់ដងកើកបិតអីចឹងណាអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំទិញកបិតមួយចឹងអ្នកគ្នារបៀបទិញកបិតងាយៗទេអ្នកគ្នា select លើកបិតមួយមកយើង amount ចំនួនវាសិនឧទាហរណ៍ទិញមកកបិតមួយអញ្ចឹងខ្ញុំ amount នេះ OK ទៅខ្ញុំ select លើវា OK យើងខ្ញុំបានកបិតមួយដើមហ្នឹងងាយងាយមកនេះជារបៀបទិញណាអញ្ចឹងយើងទិញអញ្ចឹងទៅហើយអានេះគឺកន្លែង mart ទូទៅយើងចង់ទិញរបស់ទិញអីនៅនឹងបានកន្លែងនេះអឺគាត់លក់អឺរីរក់អី mechanic យីអាប៉ែនេះសោកមុខខ្ញុំហ្នឹងយីគាត់មើលមុខតិចកិច្ចយីតែ mechanic នេះតើតែអ្នកមាន function mechanic ទេបានគាត់អាចទិញបានដោយសារអីអានេះវាសម្រាប់ function mechanic អញ្ចឹងនេះគឺជា mart ដែលអ្នកគ្នាត្រូវចង់មកទិញអីវ៉ាន់អីអាចមកកន្លែងហ្នឹងបានខ្ញុំបានបរៀនពីរបៀបឆែក map អីយើងចូលតែមានទូរស័ព្ទមួយយើងឆែក map ទៅរួចជាការស្រេចអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយគ្នាយើងដែលអត់ទាន់បាន subscribe channel YouTube ខ្ញុំនិង follow TikTok របស់ខ្ញុំឯងកុំភ្លេចជួយ subscribe និង follow ម្នាក់មួយទុកជាកម្លាំងចិត្តឲ្យខ្ញុំផងណាអរគុណច្រើនជូនពរគ្នាយើងសំណាងល្អសុខភាពល្អណាbye bye.